មានរឿងត្រូវនិយាយគ្នាទៀតហើយបងប្អូនឈុតស្រីវ៉ាន់ថងសុំពេលប៉ះប៉ូវរាងកាយបន្តិចបើសិនជាអាចគាត់ចង់សងសឹកតៃម៉ូដោយខ្លួនឯងតែម្ដងស្របពេលដែលខំកូនខ្លាំងដែលប្រិយមិត្តបានដឹងថាលោកគ្រូបឺតខំចង់ឲ្យប៉ះតៃម៉ូបែរជាសប្ដាហ៍នេះមកប៉ះជម្រើសជាតិវៀតណាមដែលមានប្រវត្តិល្អថែមទាំងធ្លាប់ឈ្នះឈុតស្រីវ៉ាន់ថងនៅក្នុងការប្រកួតស៊ីហ្គេមលើកទី31ផងដែរនៅក្នុងវីដេអូមួយនេះខ្ញុំបាទអេដមីនកំសង់និងជម្រាបពុកម៉ែបងប្អូនឲ្យដឹងសាច់រឿងគុនខ្មែរចំនួន2ដោយសាច់រឿងទី1នោះតាក់ទងទៅនឹងកីឡាករគុនខ្មែរឈុតស្រីវ៉ាន់ថងជាមួយនឹងកីឡាករជប៉ុនតៃម៉ូនិងសាច់រឿងទី2ដែលបងប្អូនខ្លះសឹងតែមិនដឹងហើយក៏មានបងប្អូនខ្លះដឹងហើយប៉ុន្តែរឿងនេះគឺសំខាន់មែនទែនបងប្អូនតាក់ទងទៅនឹងកីឡាករគុនខ្មែរខំកូនខ្លាបងប្អូនណាបាទប្រកួតចុងក្រោយរបស់គាត់គឺកក្រើកនៅសង្វៀនថោនដែលនៅក្នុងនោះលោកគ្រូបឺតខំចង់ឲ្យខំកូនខ្លាចែចូវបាទជាមួយនឹងតៃម៉ូបងប្អូនបាទដោយសារតែតៃម៉ូធ្លាប់ចាញ់កីឡាករចិនហើយកីឡាករចិននោះធ្លាប់ចាញ់ខំកូនខ្លាអញ្ចឹងវាបានខ្លាយទៅជាសម័យកាលមួយហើយប៉ុន្តែអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺនៅក្នុងសប្តាហ៍នេះតែម្ដងបងប្អូនខ្វះតែ3ថ្ងៃទៀតទេខំកូនខ្លានឹងប្រកួតនៅប្រទេសវៀតណាមប៉ះជម្រើសជាតិវៀតណាមហើយម្នាក់នេះបាទគឺធ្លាប់ឈ្នះឈុតសេរីវ៉ាន់ថងបងប្អូននៅក្នុងកម្មវិធីប្រកួតស៊ីហ្គេមបាទលើកទី31ផងដែរឥឡូវនេះយើងចូលមកដល់សាច់រឿងរបស់ឈុតសេរីវ៉ាន់ថងវិញម្ដងបងប្អូនហើយបងប្អូនស្ដាប់មួយមួយបងប្អូនណាជៀសវាងគិតថាគាត់នឹងអួតអាងចាញ់មិនអស់ចិត្តបាទអញ្ចឹងបន្ទាប់ពីវ៉ាន់ថងបាទគាត់បានចាញ់តៃម៉ូហើយទីព្រឹកនេះខ្ញុំឃើញមានពេកជាច្រើនបានបង្ហោះហើយខ្ញុំក៏បានចូលទៅមើលវីដេអូបាទដែលគេបានសម្ភាសវ៉ាន់ថងវ៉ាន់ថងគាត់ថាគាត់បានចាញ់តៃម៉ូនេះហើយគាត់ចង់សងសឹកដោយខ្លួនឯងតែម្ដងបងប្អូនបាទសមត្ថភាពគាត់គឺគាត់អាចសងសឹកបានគ្រាន់ថាចាញ់ឈ្នះអត់ដឹងទេហើយគាត់សុំពេលបាទដើម្បីថែរាងកាយឲ្យមាំមួនបន្តិចបាទហើយអាចដាក់ឲ្យលេងជាមួយតៃម៉ូម្ដងទៀតអញ្ចឹងបងប្អូនដឹងហើយការដែលថ្ងៃប្រកួតនោះគឺទឹកមួយដែលតៃម៉ូផ្ដួលវ៉ាន់ថងនៅចុងទឹកតែម្ដងបងប្អូនដូចជាខ្វះតែប្រមាណវិចតទៅហើយហើយបើយើងមើលអំពីសាច់វាយបាទថ្ងៃនោះគឺវ៉ាន់ថងកំពុងតែមានប្រៀបបាទអញ្ចឹងសម្រាប់គូនេះបើដាក់ឲ្យសងសឹកខ្ញុំគិតថាបងប្អូននឹងគ្រប់ត្រួតបាទដោយសារតែមិនអស់ចិត្តរៀងខ្លួនអញ្ចឹងខ្ញុំសូមបញ្ជាក់ឡើងវិញបងប្អូនណាគឺវ៉ាន់ថងមិនមែនបានន័យថាគាត់យកលេសចាញ់មិនអស់ចិត្តទេគ្រាន់ថាគាត់ពិតជាចង់ជួបតៃម៉ូម្ដងទៀតគ្រាន់ថាសុំពេលថែរាងកាយស្របពេលដែលខំកូនខ្លាបងប្អូនប្រកាសជាដឹងហើយខ្ញុំធ្វើព័ត៌មានគាត់ដូចជា2ដងហើយបងប្អូនបាទលោកគ្រូបឺតខំបាទគាត់បាននិយាយថាកីឡាករចិនមួយរូបបាទដែលជាកីឡាករធ្លាប់ឈ្នះតៃម៉ូបាទរយៈពេលមួយឆ្នាំចុងក្រោយនេះតៃម៉ូចាញ់តែមួយទេគឺចាញ់កីឡាករចិនហើយចិននឹងបាទបែរជាមិនចាញ់ខំកូនខ្លាអញ្ចឹងលោកគ្រូបឺតខំក៏សួរថាបបាស់ជាមួយតៃម៉ូអីចឹងណាបានអត់ខំកូនខ្លាហើយមកប្រកួតចុងក្រោយរបស់ខំកូនខ្លានៅសង្វៀនថោនកាលពីថ្មីថ្មីនេះគឺគាត់វាយញាក់សាច់តែម្ដងបងប្អូនបាទចាប់អារម្មណ៍នោះគឺខំកូនខ្លាបងប្អូននេះរូបភាពនៅលើយន្តហោះនេះគឺលោកគ្រូបឺតខំបាទអ្នកនាំខំកូនខ្លាទៅប្រកួតផ្ទាល់តែម្ដងនៅឯប្រទេសវៀតណាមដល់ពេលខ្ញុំឆែកចុះឆែកឡើងឆែកចុះឆែកឡើងកីឡាករវៀតណាមនេះមិនអន់ទេបងប្អូនគេគឺជាជម្រើសជាតិបងប្អូនណាជាជម្រើសជាតិប្រចាំនៅប្រទេសវៀតណាមហើយក៏ធ្លាប់ប៉ះកីឡាករខ្មែរយើងដែរបាទកាលពី SEA Games លើកទី31ដែលវៀតណាមធ្វើជាម្ចាស់ផ្ទះដោយលោកគេបានបាទឈ្នះឈុតសេរីវ៉ាន់ថងបងប្អូនដូចដែរនៅក្នុងរូបនេះអញ្ចឹងបាននិយាយអំពីរយៈពេលដែលគាត់ធ្លាប់ឈ្នះហ្នឹងគឺដូចជាគិតមកដល់ឥឡូវវាចូល2ឆ្នាំហើយបងប្អូនអញ្ចឹងយើងចាំមើលសមត្ថភាពខំកូនខ្លាមកប្រកួតនេះបាទតើគាត់អាចធ្វើបានល្អកម្រិតណាបាទអាចធ្វើបានល្អកម្រិតណាមួយប្រកួតនេះបើខំកូនខ្លាឈ្នះ
គឺល្បីមកបងប្អូនព្រោះវៀតណាមនេះទី1ជាជំរើសជាតិទី2ក៏ជាជើងឯកប្រចាំប្រទេសវៀតណាមដែរទី3គឺធ្លាប់ឈ្នះវ៉ាន់ថងបងប្អូនបាទធ្លាប់ឈ្នះវ៉ាន់ថងអញ្ចឹងបើសិនជាបាទខំកូនខ្លាធ្វើបានល្អសម័យកាលដែលខំកូនខ្លាចង់ប៉ះតៃម៉ូវាអាចនឹងគៀកដែរបងប្អូនបាទវាអាចនឹងគៀកចិត្តទៅដល់ដែរហើយមួយទៀតគឺកូនខ្លាវាយមកប្រកួតចុងក្រោយនេះគឺបងប្អូនគ្រប់ត្រួតច្រើនណាស់បាទវាយកាចវាយសឿងអាវុធច្បាស់ច្បាស់អញ្ចឹងកុំភ្លេចបងប្អូននៅថ្ងៃទី17ខែសីហានេះខំកូនខ្លានឹងត្រូវប៉ះជាមួយកីឡាករវៀតណាមដែលធ្លាប់ឈ្នះឈុតស្រីវ៉ាន់ថងហើយលទ្ធផលយ៉ាងណានោះខ្ញុំនឹងធ្វើព័ត៌មានចែកជូនពុកម៉ែបងប្អូនបន្ថែមបាទអញ្ចឹងនៅក្នុងរឿងនេះមានតែ2ទេទី1គឺវ៉ាន់ថងគាត់ចង់សងសឹកតៃម៉ូដោយខ្លួនឯងស្របពេលដែលខំកូនខ្លាប៉ះវៀតណាមដែលធ្លាប់ឈ្នះឈុតស្រីវ៉ាន់ថងខ្ញុំអេមីនកំសាំងសូមអរគុណសូមជម្រាបលា